Hello, hello, hello. សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះកាត់បានធនតារាមួយគ្រឿងទៀតហើយមួយរយៈចុងក្រោយនេះគឺលក្ខណៈ pick up កាត់បានច្រើនមែនតើចូលស្តុកជាក់ស្ដែងធនតារា2 3គ្រឿង Tacoma 4 5គ្រឿងហើយ Nissan ក៏បានច្រើនដែរបងប្អូនដោយសារតែសន្ទុះគ្រប់ត្ររថយន្ត pick up គឺមានសន្ទុះគ្រប់ត្រច្រើនមែនតើដោយបងប្អូននឹងស្រាប់មកហើយថាលក្ខណៈ pick up គឺយើងដឹកទំនិញក៏បានច្រើនដឹកសមាជិកគ្រួសារក៏រត់តែបានច្រើនអញ្ចឹងគឺយើងយកទៅចំណេញលើចំណេញជាក់ស្ដែងធនតារាមួយគ្រឿងនេះឆ្នាំ07 អាប់ឡើង018ហើយ license គឺយើងមានរួចរាល់ស្រាប់សម្រាប់ឡានគឺយើងលេងរួចចំលេងរៀបចំរួចរាល់ហើយបងប្អូនសំខាន់បងប្អូនបានហ្គាសហើយមកធុងស្រាប់ឡានមួយគ្រឿងនេះគឺបំពាក់មកជាមួយនឹងហ្គាសហើយស្រាប់ហើយចុងបងប្អូនយកទៅគឺចំណេញមែនតើបងប្អូនបាទមើលបានសម្រាប់កែមកង់ក៏ឡើងហើយស្រាប់កង់យ៉ានអីគឺស្អាតមែនតើសម្រាប់កង់គឺនៅ90%កង់កាឡាល្អិតរត់លើផ្លូវលាតអត់មានលឺអត់មានលន់សំឡេងអីទេបាទខាងក្នុងក៏ជាប្រភេទក្នុងលឿងបាស JBL កៅអី set auto ហើយបងប្អូនបានមួយញ៉េ Android មកហើយមក complete តែម្ដងបាទសំបីទៅតាមចកូតក៏មាន volume ចុចដែរអញ្ចឹងទំនើបមែនតើធនតារាមួយគ្រឿងនេះបងប្អូនបាទហើយកម្រាលជើង VIP ក៏ដាក់មកជាមួយស្រាប់បងប្អូនមើលបានជាក់ស្ដែងខាងក្នុងគឺស្អាតមែនតើ quality នៅអែមកៅអីក៏នៅកៅអីសិនធនតារាអែមបងប្អូនមានម៉ាស៊ីនត្រជាក់ក្រោយដូចលុចស៊ីដូចអីដែរបងប្អូនបាទអែមណាហើយសម្រាប់មួយគ្រឿងនេះតម្លៃធូរធូរទេតម្លៃក្រោម20000ដុល្លារទេតម្លៃក្រោម20000បងប្អូនបានធនតារាមួយគ្រឿងយកទៅជិះលក្ខណៈគ្រួសារមក complete តែម្ដងបងប្អូនបាទស្អាតមែនទែនខាងក្រោយនេះគឺដឹកបានច្រើនមិនថាបងប្អូនយកដឹកសមាជិកគ្រួសារដើរលេងចូលឆ្នាំភ្ជុំអីទេគឺមកអែមតែម្ដងហើយសម្រាប់ដឹកទំនិញក៏បានច្រើនដែរដោយបងប្អូននឹងស្រាប់ចឹងឥឡូវយកមកមើលជាមួយនឹងបាតចាក់បាតក្រោមជាក់ស្ដែងអស់គ្នាអូកតុយសដៅមានហើយស្រាប់បងប្អូនមើលចុះនេះហ្គាសមកធុងស្រាប់មើលហ្គាសអែមធនមមហើយបាតក្រោមគឺនៅស្អាតអត់មានខ្ញែអត់មានច្រេះអត់មានពុកអីទេបងប្អូនឥឡូវមកត្រឡប់ទៅមើលប្លង់ម៉ាស៊ីនខាងមុខវិញអឺឲ្យមើលប្លង់ម៉ាស៊ីនមើលហ្គាសគេតិចទៅបងប្អូនបាទយល់ទៅមកគ្រឿងនេះស្អាតលើសពីស្អាតមុនហ្នឹងយើងឡាយ Tacoma ពណ៌ក្រហមឥឡូវនេះធនតារាពណ៌មាសម្ដងតម្លៃ10000ជាងដូចគ្នាហើយបញ្ជាក់បងប្អូនឡាននេះម្ចាស់ដើមផ្ទាល់អ្នកកំពង់ធំយើងហ្នឹងទេកាត់បានថ្មីថ្មីនឹងដែរម្ចាស់ដើមផ្ទាល់អ្នកកំពង់ធំមួយញ៉ែត MV ហេកបើចង់ចេញនេះចំយ៉ាចំធ្វើស៊ីហ៎អេប្រាំងហ្នឹងណាOK បងប្អូនប្រឡងសិនស្អាតមែនតើនេះ Super Gold ហ្គាស Super Gold ជាហ្គាសមួយដែលទំនើបហើយហ្គាសគឺល្អបំផុតហើយមកហ្គាសទាំងអស់1000ជាងគ្រាន់តែហ្គាសនឹងមួយបងប្អូនមើលតាមធ្នឹមជាក់ស្ដែងគឺនៅស្អាតសំបីតែ ABS គេនៅទាំង color ពណ៌ពណ៌តែម្ដងបងប្អូនវ៉ាវប្លុកម៉ាស៊ីនស្អាតមែនតើអត់មានប្រឡាក់អត់មានអីទេបងប្អូនបាទអញ្ចឹងបងប្អូនអ្នកចូលទៅគឺចំណេញមែនតើមកគ្រឿងនេះតម្លៃក៏ធូរឡានក៏ស្អាតធានាជូនត្រឹមត្រូវគ្រឿងលេងគឺមកហើយអស់ហើយអញ្ចឹងបងប្អូនអ្នកយកទៅអត់ពិបាករៀបចំអីទេសម្រាប់បងប្អូនដែលចង់បានរថយន្តមួយគ្រឿងនេះយកទៅជិះគ្រាន់តែ comment ជាលេខទូរស័ព្ទនៅក្រោម profile វីដេអូហ្នឹង join link Telegram បានឬក៏chat មកកាន់ page ឬក៏ TikTok Bella Auto ទាំងអស់គ្នាបាទ bye bye.